គេភ័យមួយនគរមេខ្ចោលនាំពលករឆ្លងដែនខុសច្បាប់មិនខ្វល់ពីការឆ្លងកូវីដ19អញ្ចឹងនៅប៉ោយប៉ែតកំឡុងកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានតាមប្រម៉ាញ់ហើយមេខ្ចោលនាំពលករឆ្លងដែនមួយក្រុមដល់ព្រំដែនកម្ពុជាថៃគឺចាប់បានបុរសម្នាក់ដែលជាមេខ្ចោលគណៈដែលមនុស្សមួយក្រុមដែលមានគ្នា5នាក់បានរត់ឆ្លងចូលទៅប្រទេសថៃដោយសុវត្ថិភាពលោករដ្ឋសនីយត្រីនួននីណារោមេបញ្ជាការកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានបើឲ្យអ្នកសារព័ត៌មាន SBMU យើងដឹងថាក្រោយពីទទួលបានដំណឹងពីវិជ្ជាប្រវត្តិតាមទូរស័ព្ទការពីវេលាម៉ោង 10:00 និង 40 នាទីត្រូវនៅថ្ងៃទី29កន្លងទៅនឹងដោយមានការណែនាំពីអាដាមសនីប៉ោនប៉ិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានដឹកនាំកម្លាំងដេញតាមចាប់ក្រុមមេខ្យល់ទាំងមនុស្សឆ្លងដែនខុសច្បាប់ស្ថិតនៅចំណុចមាត់អូកម្ពុជាថៃស្ថិតនៅភូមិសាមគ្គីមានជ័យសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតដោយបានឃាត់ខ្លួនជនសង្ស័យចំនួនម្នាក់ដែលមានឈ្មោះថាខឹមនៅអាយុ50ឆ្នាំគាត់រស់នៅកន្លែងកាត់ហែកខាងលើនិងវត្ថុតាមមួយចំនួនដែលមានដូចជារថយន្តកាមេរីពណ៌សពាក់ស្លាកលេខប្រសិទ្ធនុ 2A1354 ទូរស័ព្ទដៃ Mac Samsung ពណ៌សចំនួន1គ្រឿងនិងទូរស័ព្ទដៃ Nokia 1គ្រឿងទៀតនិងកាបូបពលករឆ្លងដែនយកមកកាន់ទីកងរាជអាវុធហត្ថដើម្បីឲ្យក្រុមស៊ើបអង្កេតនឹងបាត់ល្មើសបន្តនីតិវិធីសួរចម្លើយជាបន្តអញ្ចឹងលោករដ្ឋសនីត្រីនួនបានីណារោបន្តថាជនសង្ស័យបានយករថយន្តកាមេរីពណ៌សដែលមានពាក់ស្លាកលេខខាងលើហ្នឹងដឹកមនុស្សចំនួន5នាក់ក្នុងនោះស្រី3នាក់ជាជនជាតិខ្មែរហើយ2នាក់ទៀតជាជនជាតិថៃពេលដឹកដល់មាត់អូនៅមូលដ្ឋានខាងលើពេលឃើញអ្នកកម្លាំងសមត្ថកិច្ចចម្រុះក្រុមពលករខ្មែរនិងមេខ្យល់រួមទាំងជនជាតិថៃបានរត់ឆ្លងអូទៅកាន់ប្រទេសថៃទាំងអស់តែម្ដងដោយនៅតែមេខ្យល់ជនជាតិខ្មែរនឹងជាអ្នកបើករថយន្តដឹកជញ្ជូនអញ្ចឹងលោកមេវិជាការរូបនេះបានបន្ថែមថាក្រោយបើក្រុមជំនាញធ្វើការសួរនាំហើយបច្ចុប្បន្នករណីខាងលើនេះកំពុងជំនាញកំពុងកសាងសំណុំរឿងទៅតាមនីតិវិធីបញ្ជូនជនសង្ស័យទៅកាន់បញ្ជាការបឋមកងរាជអាវុធខេត្តដើម្បីចាត់ការបន្តអញ្ចឹងសូមបញ្ជាក់ថាជនសង្ស័យខាងលើអាចនឹងត្រូវជាប់ទោសទណ្ឌពីករណីគឺទី1នាំមនុស្សឆ្លងដែនខុសច្បាប់ទី2អនុវត្តទុយ2អនុក្រឹតស្ដីពីវិធានការចិត្តតារិស័កដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 មេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ